កមិនអាចយល់អារម្មណ៍នេះដូចជាដុំភ្លើងរលឆេងឈឺលែងទីគ្មានពីអត់ធីបអាយអត់ធន់ទាំងចិត្តក្ដីក៏មិនហ៊ាននិយាយរលថ្ងៃត្រូវរួព្រោះចិត្តគិតនៅមករំរឿងមួយឈាមមួយដំណុំកើតចេញពីស្នេហ៍ធ្លាប់ផ្អែមល្ហែមក្នុងធ្នោមក្ដីស្នេហ៍រាល់ថ្ងៃធ្នោមចិត្តស្រីក៏នៅជួបព្រួយតើបងខុសអ្វីតើបងសួរស្រីមិនព្រមឆ្លើយចុងក្រោយយោងទាំងបេះដូងដើរចេញពីទ្រូងព្រោះចិត្តសាបានច្រើនបាទក៏សូមផ្ញើបទនេះទៅដល់បងប្អូនទាំងអស់ដែលមានវត្តមានទីនេះផ្ទាល់បាទជួយសេរីសួរបាទអរគុណបាទជួយសួរជួយសួរបាទអូយយូរណាស់យោនឹកមែនតើនេះអូយនឹកមិនទៅលេងនឹកមិនទៅលេងបងវាស្នាលវលរហូតបន្តិចខែតណែបន្តិចខែតនោះឥឡូវលោកកែវាស្នាកំពុងតែដាក់ការលក់ផ្ទះបាទព្រោះថាមកយប់មកយប់នៅខែតនេះដែរនៅពេញទេអាហ្វែររហូតបាទបាទខែនេះអីអត់តន់មានភ្លៀងចឹងយើងដើរហើយបាទខែភ្លៀងយើងសង្ងំយ៉ាងម៉េចហើយស្នាបាយគ្នាយូរសុខសប្បាយទេបាទសុខសប្បាយធម្មតាហើយចំណែកកញ្ញាក៏ដូចជាលោកវិញបាទបាទហើយដឹងតែសុខហើយមិនអាចសួរសុខបាទខ្ញុំព្រោះថាឥឡូវស្នាប្លែកប្លែកត្រង់មូត